វិប័តនៅមីយ៉ាន់ម៉ាកម្រើកឡើងវិញខណៈរបបយោធាបាត់បង់ការគ្រប់គ្រងទីក្រុងយុទ្ធសាសមួយមេដឹកនាំរបបយោធាមីយ៉ាន់ម៉ាបានចេញមកបញ្ជាក់ច្បាស់ច្បាស់ថាយោធានឹងវិបោកទៅលើក្រុមប្រដាប់អាវុធជនជាតិភាគតិចដែលបានវាយលុកនៅភូមិខាងជើងនៃប្រទេសដណ្ដើមយកទីក្រុងនានានិងប ắt ផ្លូវពលិកម្មទៅកាន់ប្រទេសចិននេះបតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍នៅថ្ងៃសុក្រទី3ខ ích ា ក <Gaphando> ារ <ROMaría> ប្រយុទ្ធគ្នាបានអូបន្លាយរយៈពេលមួយសប្តាហ៍នៅទូទាំងដំបន់ដរធំទ <Selbst> ល <-right> ីន <seắm> ៃរដ្ឋ <te> សាននៅក្នុងអ្វីដែលអ្នកវិភាគបាននិយាយថាជាការប្រកួតប្រជែងយោធាដរធំបំផុតចំពោះរបបយោធាចាប់តាំងពី poque ដណ្ដើមបានអំណាចក្នុងឆ្នាំ2021ចាប់តាំងពីថ្ងៃទី27តោឡាសប្តាហ៍មុនការប្រយុទ្ធគ្នាបានផ្ទុះឡើងនៅទូទាំងរដ្ឋសានភាគខាងជើងនៃប្រទេសមីយ៉ាន់ម៉ាដែលជាទីតាំងសម្រាប់គម្រោងផ្លូវដែកតម្លៃរាប់ពាន់លានដុល្លារ ផ្លូវមួយខ្សែក្រវ៉ាត់មួយ Balen Road របស់ទីក្រុងបេកាំងកងទ័ពរំដោះជាតិតៅអងកងទ័ពអារកាននិងកងទ័ពសម្ព័ន្ធប្រជាធិបតេយ្យជាតិមីយ៉ាន់ម៉ាបានបានបង្ហាញថាពួកគេរៀបអូសបានពោយយោធានិងផ្លូវសំខាន់សំខាន់ជាច្រើនខ្សែដែលតភ្ជាប់ពីមីយ៉ាន់ម៉ាជាមួយប្រទេសចិនដែលជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់របបសឹក។អ្នកណាំពីរដ្ឋាភិបាលរបបយោធាលោក Zaw Min Tun បាននិយាយនៅក្នុងសិក្ខាទិសថ្លែងការមួយថារដ្ឋាភិបាល អង្គការរដ្ឋបាលនិងអង្គការសន្តិសុខ ਲੈ ងមានវត្តមាននៅក្នុងទីក្រុងជិនស្វេហាវដែលមានព្រំប្រទល់ជាប់ខេត្តយូណានរបស់ប្រទេសចិនទៀតហើយលោកបានបញ្ថាំថាការបាតុគិចគ្នាកើតឡើងនៅទីតាំងចំនួន10នៅទូទាំងរដ្ឋសានក្នុងរយៈពេល6ថ្ងៃកន្លងមកដោយលោកបានបានបញ្ជាក់អំពីចំនួនអ្នកស្លាប់នោះទេលោកក៏បានចោតក្រុមប្រដាប់អាវុធទាំង3ខាងលើពីបាត់បំផ្ទុះស្ថានីយ៍ធម្មពលបំផ្ទុះស្ពាននិងបំផ្លាញផ្លូវដឹកជញ្ជូន តែមិនបានផ្ដាល់នៅព័ត៌មានលំអិតនោះឡើយដライកាលពីថ្ងៃទី1វិច្ឆិកាច័ន្ទបានអំពាវនាវឲ្យមានបដជប់បាញ់ជាបន្តដោយណែនាំពាកក្រសួងកាបរតិជនលោកវ៉ាងវិនប៊ិនបានប្រាប់សន្និសិទសាព័ត៌មានថាទីក្រុងបេកាំងជំរុញឲ្យភាកីទាំងអស់បញ្ជប់ការបាញ់ប្រហារជាបន្តនិងបញ្ជប់ការប្រយុទ្ធគ្នាកងតពសម្ព័ន្ធភាពប្រជាធិបតេយ្យជាតិមីយ៉ាន់ម៉ាបានបញ្ចេញនៅវីដេអូដោយអះអាងថា អ្នកប្រយុទ្ធរបស់ខ្លួនបានកាន់កាប់ទីក្រុងជិនស្វេហាវអ្នកស្រុកម្នាក់នៅទីក្រុងសិនវីចំងាយប្រហែល90គីឡូម៉ែត្រពីទីក្រុងជិនស្វេហាវបានឲ្យដឹងថាអ្នកស្រុកអាចលើសសម្លេងនៃការប្រយុទ្ធគ្នានៅខាងក្រៅទីក្រុងទោះបីជាมันមានក្នុងការប្រយុទ្ធគ្នានៅក្នុងឬជុំវិញនោះក៏ដោយអ្នកស្រុកបញ្ថាំថាការប្រើអ៊ីនធឺណិតមានភាពយឺតយ៉ាវហើយមនុស្សរាប់ពាន់នាក់បានភៀសខ្លួនមកទីក្រុងដើម្បីស្វែងរកកន្លែងសวัสดิភាព កងទ័ពអារ acan <Sanly> កងទ័ពសម្ព័ន្ធប្រជាធិបតេយ្យជាតិមីយ៉ាន់ម៉ានិងកងទ័ពរំដោះជាតិតាអងដែលអ្នកវិភាគអាចនិយាយថាអាចកែអ្នកប្រយុទ្ធយ៉ាងហោចណាស់15000នាក់បានប្រយុទ្ធជាទៀងទាត់ជាមួយរបបសឹកលើស្វ័យភាពនិងការគ្រប់គ្រងធនធានកងទ័ពទាំង3នេះបាននិយាយថាកងកម្លាំងរបបសឹកបានទទួលរងគ្រោះដោយរាប់សិបនាក់រងរបួសស្លាប់និងត្រូវបានចាប់ខ្លួនចាប់តាំងពីថ្ងៃសប្តាហ៍មុន។ យ៉ាងណាអ្នកវិភាកបានលើកឡើងថាភៀគីតាំងសងខាំងតំណងជាបំផောင်းឬបំខូចទូររលែកអ្នកស្លាប់យ៉ាងណាក្ដីអង្ការសហប្រជាជាតិបានអះអាងថាខ្លួនបារម្ភថាមនុស្សរពណ៍អ្នកត្រូវបានផ្លាស់ទីលំនៅដោយខ្លះភៀសខ្លួនឆ្លងព្រំដែនចូលទៅក្នុងប្រទេសចិនប្រមុខយោធាលោកមីនអងឡាំងបាននិយាយនៅក្នុងសន្រកថាទៅកាន់សមាជិកក្រុមប្រឹក្សារដ្ឋបាលរដ្ឋាភិបាលនឹងចាប់ផ្ដើមការវាយប្រហារប្រឆាំងក្រុមប្រដាប់អาวុធ លោកកប័ណ្ណចោតប្រកັນកងទ័ពឯកក្រេតកាជីនដែលជិះក្រុមប្រដាប់អាវុធជំនឿជាតិភៀតតិចក្នុងរដ្ឋកាជីននៅជិតខាងនោះថាបានវាយប្រហារមជ្ឈបាយដឹកជញ្ជូននិងមូលដ្ឋានយោធាហើយបានប្រមៀនយោធានិងសងសឹកប្រព័ន្ធផ្សព្វផ្សាយរដ្ឋមីយ៉ាន់ម៉ាបានចុះផ្សាយថាក្រោយពីថ្ងៃអង្គាររដ្ឋមន្ត្រីសនសុខសាធារណៈរដ្ឋរបស់ប្រទេសចិនលោកវ៉ាងស៊ីហុង បានជួបជាមួយនឹងប្រមុខយោធាលោកមីនអងឡាំងនៅក្នុងរដ្ឋធានីណៃពីដោសម្រាប់ថ្ងៃទី2នៃការពិភាសាអំពីការបះទង្គិចគ្នានេះកាសែត Global New Light of Myanmar បានរាយការណ៍ថាពួកគេបានពិភាសាអំពីការវាយប្រហារដោយกองតោបសម្ព័ន្ធភាពប្រជាធិបតេយ្យជាតិមីយ៉ាន់ម៉ាលើជំរុំសន្តិសុខជាមួយនឹងការប៉ុនប៉ងធ្វើឱ្យខូចសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ ប្រតិជនគឺជាសម្ព័ន្ធមិត្តកំពូលនិងជាអ្នកផ្គត់ផ្គង់អាវុធដ៏សំខាន់របស់របបសឹកមីយ៉ាន់ម៉ាហើយបានបដិសេធមិនហើកការដណ្ដើមអំណាចរបស់របបសឹកកាលពីឆ្នាំ2021ថាជាការធ្វើរដ្ឋប្រហារទីក្រុងពេកាំងរដ្ឋាភិបាលតំណងជាមួយក្រមប្រដាប់អាវុធជំនឿជាតិភៀតតិចមួយចំនួននៅតាមបណ្ដោយព្រំដែនរបស់ខ្លួនជាមួយប្រទេសមីយ៉ាន់ម៉ាដែលជាជំរុករបស់សហគមន៍ជំនឿចិនដែលបារារះស៊ីមការតនិងរូបអត្តបញ្ញត្តិន គន់លងមុខក្រុងពេកាំងបានបដិសេធរបាយការដែលថាខ្លួនមិនបានផ្គត់ផ្គង់ដល់ក្រមប្រដាប់អាវុធ